บ่อนเอ้ยบ่อนคลายประสาคบกลุ่มคณีมีนพบเถื่อรอทั้งไงថ្ងៃនេះធ្វើបន់អចាក្រៃនេះស័យបន់ធំផ្ដាច់កំណាញ់គ្រប់អ្នកម្ចាស់ទៀនធ្វើទៀនទៅចិនមិនសោកសៅឬសោកសាញ់ទាំងចិត្តជាធំគុំបងកាញ់ភៈត្រាបង្ហាញញញឹមស្រងចិត្តសានរំភើបអរីករាយធ្វើបន់សប្បាយពុំស្ដាយអស់ម្ចាំងទៀនចាំងខ្មែញញឹមស្រងធ្វើពុំស្ដាយអស់មកកសលប្រមូលសាច់ញាតិទួចិនឆ្ងាយមូលមកគ្រប់កាយធ្វើដំកល់ប្រជុំអ្នករូបអ្នករួមធ្វើកសលជាផលរកសុខសម្បត្តិទានថ្ងៃនេះធ្វើបុណ្យថ្ងៃនេះបានធ្វើនៅបុណ្យធំប្រមោះជួបជុំញាតិព្រៀងលៀនចូលចាប់កុសលផលបុណ្យទានជាស្ពានចំឡងទៅរកសុខអអើយសែនអកំរបានជួបជុំសន្តានឃ្លាឆ្ងាយស្រុកអីលើជុំជុំហើយឃើញមុខពេញដោយក្តីសុខព្រោះបុណ្យនេះអានិសង្ឃធ្វើបុណ្យតែខែណានេះជាយានជំនីជាចំឡងបុណ្យផ្ដល់សម្បត្តិ5នេះកងបនផងតបស្នងប្រាំប្រការអានិសង្ឃធ្វើបុណ្យកឋិននេះជាយានជំនីជាចំឡងបុណ្យផ្ដល់សម្បត្តិ5នេះកងបនផងតបស្នងប្រាំប្រការទី1សម្បោពពួកញាតិទេពេឃ្លៀងឃ្លាតគ្មានរកគេទី3សម្បត្តិច្រើនហោហីយ
ទី4ប្រាជ្ញារហណំទី5រុងរៀងស្រស់សោភីសំរុងស្រង្គីឥតលើខ្វះមុខមាត់ស្រង់ថ្លាដូចចានរែងគ្រប់ជៀនមិនផ្លាក្រឡាឡាយលូដល់បំផុតជីវិតខ្សែមិនធ្លាអបាយຕົងនោះកាយស្គាល់តែរីករាយសុខលាហើយលាហើយហេតុនេះណាយចូលបំពេញសេរីសួស្តីដល់កាចកាន់ដល់អ្នកម្ចាស់ទីដែលបំពេញអង្គញាតបងប្អូនដែលមូលមិញបំពេញកងកាកុសលនេះសេរីសួស្តីភ្លឺប្រព្រៃមង្គលទាំងឡាយដល់ត្រចាំរីរាងសត្រូវបាបគេឡែពេញដោយក្តីល្អទីនាង